កម្បាំងនៃព្រះរាជិនីរបស់សត្វឃ្មុំវីដេអូនេះគឺបានបង្ហាញអំពីអាណាចក្រឃ្មុំដែលអាចរស់រានមានជីវិតរាប់លានឆ្នាំដោយពឹងផ្អែកទៅលើការគ្រប់គ្រងរបស់ឃ្មុំកម្មករញីគ្មានតម្រូវការអំពីស្ដេចឃ្មុំនោះទេអាណាចក្រដែលគ្មានស្ដេចពិភពរបស់មនុស្សមិនដែលឃើញអាណាចក្រណាមួយដែលរស់រានដោយគ្មានស្ដេចនោះទេក៏ប៉ុន្តែសត្វឃ្មុំវាបានធ្វើរឿងនេះអស់រយៈពេល100លានឆ្នាំមកហើយឃ្មុំកម្មករញីគឺមានអំណាចយ៉ាងពិតប្រាកដអំណាចដ៏ពិតប្រាកដរបស់សត្វឃ្មុំនៅក្នុងសម្បុកគឺស្ថិតនៅលើឃ្មុំកម្មករញីពួកវាជាអ្នកជ្រើសរើសរាជិនីពួកវាជាអ្នកផ្ដល់ចំណីពួកវាជាអ្នកការពារសម្បុកហើយប្រសិនបើរាជិនីឃ្មុំណាមួយបរាជ័យនៅក្នុងការបង្កើតកូនពួកវាគឺជាអ្នកផ្លាស់ប្ដូររាជិនីនោះតួនាទីរបស់រាជិនីឃ្មុំមិនបានកើតឡើងអំពីស្ដេចនោះទេវាត្រូវបានបង្កើតឡើងពីពងកម្មករធម្មតាដែលផ្ដល់ដោយឃ្មុំកម្មករឲ្យវាស៊ីធាតុផ្សំតែមួយគត់នោះបានកំណត់ជោគវាសនារបស់រាជិនីឃ្មុំគឺមិនបានគ្រប់គ្រងសម្បុកទេតួនាទីរបស់រាជិនីតែមួយគត់គឺជាអ្នកបង្កើតនៅជីវិតឃ្មុំជោគវាសនារបស់សត្វឃ្មុំឈ្មោលចំណែកឯឃ្មុំឈ្មោលគ្មានវត្តមាននោះទេឃ្មុំឈ្មោលគឺមិនបានសាងសង់សម្បុកមិនបានការពារក៏មិនបានប្រមូលទឹកឃ្មុំនោះដែរតួនាទីរបស់ពួកឃ្មុំឈ្មោលគឺគ្រាន់តែរួមរស់ជាមួយទៅនឹងរាជិនីឃ្មុំប្រើពេលមិនប្រមាណវិនាទីប៉ុណ្ណោះតមកវាក៏ស្លាប់ទៅនៅក្នុងសម្បុកឃ្មុំឈ្មោលគឺគ្មានប្រយោជន៍ទាល់តែសោះហើយគ្រាន់តែជាបន្ទុកប៉ុណ្ណោះដូច្នេះធម្មជាតិបានលុបចោលតំណែងរបស់ឃ្មុំឈ្មោលទាំងស្រុង